អ្នកដឹកនាំថ្មីនៃប្រទេសមីយ៉ាន់ម៉ាគឺប្រធានាធិបតីថ្មីដែលត្រូវបានសភាមីយ៉ាន់ម៉ាសម្រាប់បោះឆ្នោតជ្រើសរើសនិងតែងតាំងជាប្រធានាធិបតីគឺអាដាមថនចោតើតើតទៅនឹងបញ្ហានេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចេញសារលិខិតអបអរសាទរចំពោះអាដាមថនចោប្រធានាធិបតីនៃសាធារណរដ្ឋសាភាមីយ៉ាន់ម៉ាដែលសភាទើបតែបោះឆ្នោតផ្ដល់នូវសេចក្តីទុកចិត្តកាលពីពេលថ្មីៗនេះគឺតាំងនាមឲ្យរាជរដ្ឋាភិបាលនិងប្រជាជននៃព្រះរាជាណាចក្រកម្ពុជានិងខ្លួនសម្ដេចតេជោនាយករដ្ឋមន្ត្រីផ្ទាល់ហ្នឹងគឺសម្ដេចបានសម្ដែងនៅសេចក្តីរីករាយយ៉ាងខ្លាំងក៏ដូចជាសម្ដែងនៅការសាទរផងដែរចំពោះអាដាមថនចោដែលត្រូវបានជាប់ឆ្នោតជាប្រធានាធិបតីនៃសាធារណរដ្ឋមីយ៉ាន់ម៉ាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានជឿជាក់យ៉ាងមុតមមថាតំណែងតំណងមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការយូរអង្វែងដែលមានស្រាប់រវាងកម្ពុជានិងមីយ៉ាន់ម៉ានឹងត្រូវបានពង្រឹងព្រមទាំងពង្រីកឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតដើម្បីជាប្រយោជន៍ទៅវិញទៅមករបស់ប្រជាជននិងប្រជាជាតិទាំងពីរព្រមទាំងសម្រាប់សហគមន៍អាស៊ានមួយដ៏រឹងមាំនិងកាន់តែសមស្របតាមសភាពការបច្ចុប្បន្នជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនក៏បានប្រសិទ្ធពរបវរមហាប្រសើរជូនដល់អាដាមថនចោឲ្យប្រកបដោយសុខភាពល្អបរិបូរណ៍និងសុភមង្គលនៅក្នុងកិច្ចប្រឹងប្រែងដ៏ឧត្តមអាដាមរបស់អាដាមនិងវិបុលសុខនៃប្រជាជនមីយ៉ាន់ម៉ាផងដែរបាទនេះតកតងទៅនឹងសារលិខិតរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនតកតងទៅនឹងដំណើររឿងទស្សនវិជ្ជាជុំវិញការបោះឆ្នោតនៅប្រទេសមីយ៉ាន់ម៉ានឹងគឺថាសភាមីយ៉ាន់ម៉ាបានបើកសម័យប្រជុំជាប្រវត្តិសាស្ត្រមួយកាលពីថ្ងៃអង្គារទី15ខែមីនាដើម្បីបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីសម្រាប់ប្រទេសមីយ៉ាន់ម៉ាបេក្ខជនម្នាក់ដែលជាមនុស្សដ៏ទុកចិត្តបំផុតរបស់លោកស្រីអ៊ុងសានស៊ូជីអរិយាពេលជាយូរមកហើយនោះត្រូវបានជាប់ឆ្នោតធ្វើជាប្រធានាធិបតីតាមរយៈការបោះឆ្នោតសម្រាប់នេះនៅនោះសមាជិកសភា5នាក់បានវត្តមានពីអាសនៈសភាផងដែរដែលសរុបសមាជិកទាំងអស់នោះមានចំនួន657រូបសូមបញ្ជាក់ថាមនុស្សចំណិតរបស់លោកស្រីអ៊ុងសានស៊ូជីនោះគឺស្ថិតក្នុងចំណោមបេក្ខជន3រូបចុងក្រោយដែលបានក្លាយជាមេដឹកនាំជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យលើកដំបូងនៅក្នុងប្រទេសមីយ៉ាន់ម៉ានារយៈពេលជាងកន្លះទសវត្សរ៍មកនេះជាមួយគ្នានេះលោកស្រីអ៊ុងសានស៊ូជីដែលបានដឹកនាំគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យឲ្យទទួលបានជោគជ័យក្នុងការបោះឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2015កន្លងទៅប៉ុន្តែលោកស្រីមិនអាចក្លាយជាប្រធានាធិបតីបានឡើយដោយសារតែលោកស្រីត្រូវបានខ្ទាស់ដោយរដ្ឋធម្មនុញ្ញបាទនេះជាព័ត៌មានតកតងទៅនឹងជុំវិញការបោះឆ្នោតប្រធានាធិបតីប្រទេសមីយ៉ាន់ម៉ាគឺបានជាប់ហើយតាមរយៈសមាជិកជាន់ខ្ពស់របស់លោកស្រីអូសានស៊ូជីចា៎